DAP Plus News សូមស្វាគមន៍ប្រធានាធិបតីអាមេរិកលោកโจ ไบเดนគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសមីយ៉ាន់ម៉ាក្រោយពីមានរដ្ឋប្រហារដោយយោធាលោកโจ ไบเดนគម្រាមដាក់ទណ្ឌកម្មក្រោយរដ្ឋប្រហារនៅមីយ៉ាន់ម៉ាប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ ไบเดននៅថ្ងៃច័ន្ទសប្តាហ៍នេះបានគម្រាមដាក់ទណ្ឌកម្មជាថ្មីលើប្រទេសមីយ៉ាន់ម៉ាក្រោយមានរដ្ឋប្រហារធ្វើឡើងដោយថ្នាក់ដឹកនាំយោធានិងបានស្នើឲ្យមានការឆ្លើយតបអន្តរជាតិដើម្បីដាក់សម្ពាធពួកគេឲ្យចុះចេញពីអំណាចលោក Biden បានកោតទោសការដណ្ដើមអំណាចរបស់យោធាពីរដ្ឋាភិបាលដឹកនាំដោយជនស៊ីវិលនៅថ្ងៃច័ន្ទនឹងការឃុំខ្លួនមេដឹកនាំជាប់ឆ្នោតលោកស្រីអុងសានស៊ូជីថាជាការវាយប្រហារត្រង់ត្រង់ចំពោះការផ្លាស់ប្ដូររបស់ប្រទេសទៅរកលទ្ធិប្រជាធិបតេយ្យនិងក្រឹតក្រមនៃច្បាប់គួរបញ្ជាក់ថាវិបត្តិមីយ៉ាន់ម៉ាគឺជាការធ្វើតេស្តសាកល្បងដ៏ធំដំបូងគេចំពោះការបដិញ្ញារបស់លោក Biden ដើម្បីធ្វើសហការគ្នាបន្ថែមទៀតជាមួយសម្ព័ន្ធមិត្តក្នុងភាពលំបាកជាអន្តរជាតិជាពិសេសនោះលើឥទ្ធិពលកំពុងតែកើនឡើងខ្លាំងរបស់ប្រទេសចិនដែលផ្ទុយពីវិធីសាស្ត្រអាមេរិកមុនគេរបស់អតីតប្រធានាធិបតីដូណាល់ត្រាំនៅក្នុងសេចក្តីថ្លែងការណ៍មួយលោក Biden បានមានប្រសាសន៍ថាសហគមន៍អន្តរជាតិគួរតែរួបរួមគ្នាក្នុងសម្លេងមួយជំរុញឲ្យយោធាភូមាចុះចេញពីអំណាចដែលពួកគេដណ្ដើមយកមកភ្លាមដោះលែងសកម្មជននិងមន្ត្រីនានាដែលពួកគេបានចាប់ឃុំខ្លួន